គុនខ្មែរ Madrid Grand Final គូមិត្តភាពអន្តរជាតិកម្ពុជា-ប្រេស៊ីលទឹកទី1 Round 1គូពិសេសទី5មិត្តភាពអន្តរជាតិកម្ពុជា-ប្រេស៊ីលប្រភេទទម្ងន់ 63.5 គីឡូក្រាមអាយយចូលមកដាំទឹកទី1តាត់ខុនខុនតែម្ដង Rodriguez តាត់ពីជើងអាយ៉ាសោះសោះមិនមែនផ្អែមទេបោះជង្គង់ថែមទៀតបោះជង្គង់ថែមទៀតអោបអោបបោះជង្គង់ជង្គង់ស្ដាប់ផុតច័ន្ទប៊ុនលៀបច័ន្ទប៊ុនលៀបរ៉ូដ្រីហ្គាសក្លាកូប្រេស៊ីលធាក់ច្រត់មួយចលោជាបន្តតែចលោទៀតអាយ៉ាគាត់ជឿស្ដាំសងមកវិញអត់ចលោទេបន្តែទាត់យកធាក់ទួលមួយទៀតពីប៊ុនលៀបទាត់ជើងឆ្វេងជើងក្រោមមួយទាត់ឆ្វេងលើម្ដងទាត់ថែមទៀតអីអាល្អជើងឬក៏យ៉ាងណាប្រូទីកាសក្លាកូប្រេស៊ីលប៊ុនលៀបទាត់ជើងស្ដាំធន់ធ្ងន់មកវិញទាត់ខ្ញុំធន់ធ្ងន់តែទាត់សងមកវិញថែមកណ្ដាប់ដៃកែងមួយទៀតត្រត់ទៅទៀតទាត់ទៀតអាយ៉ាបដ ாய் ឲ្យទាត់ច្រើនកើតទេទាត់ថែមពីរជើងជាប់គ្នាទាត់សងមកវិញអោបជាប់អោបរុញគីអាសោះសោះមកតែបដ ாய் បានទេប៊ុនលៀបកំពុងតែសម្លឹងដែរដូចគ្នាចូលអោបកែងបាត់មួយណែនៅចូលទៅទៀតចូលទៀតដូចណាអោបជាប់ទៀតអោបគ្រាអូកាសប្រើកែងដូចណាបោះជង្គង់មកវិញពីកីឡាករប្រេស៊ីលបោះជង្គង់ស្ដាំប៊ុនលៀបបន្តដល់ជោគអោបបាច់កែងមួយកែងខ្លីៗចូលទៅបោះជង្គង់មួយទៀតដូចណាអោបអោបអោបជាប់រុញបោះជង្គង់ឆ្វេងមួយបោះជង្គង់ស្ដាំថែមទៀតបាទកីឡាករប្រេស៊ីលនេះមើលទៅដូចជាមិនសូវជាចំណាប់ជង្គង់ទេឬក៏មិនតាន់មិនចេញក៏យើងមិនដឹងប៊ុនលៀបទាត់ជើងឆ្វេងមួយពីកីឡាករប្រេស៊ីលចូលក្តាប់អីស្ដាំមួយពីកីឡាករប្រេស៊ីលអាយយប៉ាំងផ្ងាប៉ាំងផ្ងាអោបលោកអញ្ញាកដាលបំបែកសិនចូលក្តាប់ដៃស្ដាំទាត់ជើងស្ដាំសងមកវិញចូលទៅជ្រុបជើងពីកីឡាករប្រេស៊ីលប៊ុនលៀបធាក់ទល់មួយច្រត់ទល់ច្រត់ទល់ទាត់ជើងឆ្វេងខ្ពស់ខ្ពស់អាយយប្រហែលបានទេខ្ពស់ខ្ពស់ណាអន្តនុទាត់ជើងផ្លូវក្នុងមួយទាត់ក្រោមមួយក្តាប់ដៃស្ដាំចូលធាក់ទល់អាយ៉ាធាក់ដូចជើងតបជាប់ដែរណាទាត់មួយក្តាប់ដៃស្ដាំមួយទៅទៀតប្រហែលបានធាក់ទប់កាប់ចង្វាក់កាប់ចង្វាក់ដូចចាប់ចង្វាក់បានខ្លះហើយរុញគ្រឹកនេះបោះជង្គង់ឆ្វេងបោះជង្គង់ស្ដាំទៅទៀតអាយ៉ាជង្គង់ល្អណាស់ទាត់ឆ្វេងមួយទៀតគៀកប៉ណាក៏ទាត់ជង្គង់ថែមទៀតប៊ុនលៀបជាប់ក្រៅសងវិញហើយបាទចាប់ទឹកទី1 and of first round ទឹកទី2 round 2ទឹកទី2សម្រាប់កីឡាករនៅវិញចូលមកដើមទឹកសងទឹកទី1មិនមែនទាត់ជើងឆ្វេងវិញទាត់ឆ្វេងធ្ងន់ធ្ងន់អាយយធ្ងន់ទាត់បន្ថែមទៀតដើមទឹកអត់ស្ទាបស្ទងទៀតទេទឹកទី2នេះចូលអោបជាប់ប៊ុនលៀបបោះជង្គង់ស្ដាំពីកីឡាករប្រេស៊ីលឆ្វេងថែមស្ដាំមកទៀតជង្គង់ស្ដាំទៅទៀតមានតែ3ទឹកបើមិនវាយគេទេគេយកបន្ទូអស់ហើយធាក់ទល់មួយពីបលៀបចូលទៅទៀតកែងមួយកែងមិនដល់មិនដល់ខ្លីៗទាត់ឆ្វេងចូលទៅទៀតលោកអញ្ញាកណាទាញសងវិញបាទបបែកសិនបបែកសិនបលៀបចូលទៅទៀតអោបជាប់បោះជង្គង់ស្ដាំមួយសងឆ្វេងមកវិញពីកីឡាករប្រេស៊ីល
ញ្ញាកដាបំបែកសិនប្រគួតជើងតូនបុលៀមចូលទៅអោបត្រូវម្ដាយចំបែកកាយបាត់ឆ្វេងមួយអីយ៉ាអីយ៉ាតែយ៉ាងម៉េចឯងបិទឃុំឬក៏យ៉ាងណាទាត់ជើងឆ្វេងខ្ពស់ខ្ពស់បែកក្បាលពោះវិញធាក់ទូកកែខ្លីៗទៀតអោបជាបន្តទៀតលោកអញ្ញាកដាលបំបែកសិនចូលទៅធាក់ទៀតបោះជើងស្ដាប់កែបោះស្ដាប់មួយទៀតទឹកទី2នេះនឹងមកយ៉ាងណាលោកអញ្ញាកដាលបំបែកសិនអីយ៉ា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 ចូលទៅទៀតហើយទៀតហើយចូលមកអោបទៀតកែងបោះស្ដាប់មួយទៀតចង់មិនចង់ជាប់មិនជាប់ក៏នៅតែជឿដែរបាត់ជើងស្ដាប់មើលបុកកែងមកវិញចូលតបជើងឆ្វេងទៀតពលលៀបចូលទៅអោបជាបន្តបោះជង្គង់ឆ្វេងថែមជង្គង់ស្ដាំសងស្ដាំមកវិញពីកីឡាករប្រេស៊ីលអាយ៉ាយ៉ាយ៉ាណាលោកអញ្ញាកដាលតាមខោតស្ដាប់អញ្ញាកដាលចូលទៅទៀតចូលធាក់ចូលទៅកែងបាត់កែងឆ្វេងកែងស្ដាំអោបជាប់ទៀតប្រើអីបន្តទៀតជង្គង់ស្ដាំជង្គង់ស្ដាំពីកីឡាករប្រេស៊ីលរុញបោះជង្គង់ស្ដាំវិញសងស្ដាំមកវិញថែមជង្គង់ស្ដាំមកវិញពីកីឡាប៊ុនលៀបបោះជង្គង់ស្ដាំពីកីឡាករប្រេស៊ីលសងស្ដាំមកវិញពេញពេញថងឆ្វេងវិញអញចាំមើលចា1 2 shock at 3 3 4 4 5 5 6 6 7 7 8 8 9 10យាយមិនស្រួលហើយបាទបាទលោកបាទលោកអញ្ញាកដាលលោកសម្រេចថាមិនឈប់លោកសម្រាប់ថាមិនឈប់នេះគឺជាការសម្រេចចិត្តរបស់លោកអញ្ញាកដាលដែលផ្ទាល់បាទយើងចាំមើលរូបភាពយឺតបាទឃើញច័ន្ទពលៀបដេញតើបាទបាទដេញចោដេញឡើងបាទត្រូវកន្លែងណាបាទនេះកែងស្ដាំចូលទៅធាក់ទៀតបោះជង្គង់កែងស្ដាំមួយបោះជង្គង់ពេញត្រង់នេះសងស្ដាំមកវិញពេញដូចគ្នាបោះជង្គង់ឆ្វេងអូជង្គង់ឆ្វេងនេះបាទកន្លែងឆ្ងាញ់ឆ្អឹងជំនីខ្ចីត្រង់នេះហើយត្រង់នេះត្រង់នេះអស់ហាលីងបាទចូលទៅចូលមកបាទកន្លែងកីឡាករប្រេស៊ីលគាត់ធ្ងន់ជាងបាទជង្គង់គាត់ធ្ងន់ជាងបាទធ្វើឲ្យច័ន្ទមលៀបគាត់ចុកស្អល់បាទលោកកញ្ញាក្តាររាប់ដល់10បាទមិនអាចបន្តការប្រកួតបានប្រិមត្តសិកជនទីមេត្រីបាទអញ្ចឹងគូចុងក្រោយនេះក៏មិនបានពេញ3ទឹកដែរបាទអញ្ចឹងសរុបមកថ្ងៃនេះគឺពេញបាទ5គូបាទគឺឈ្នះចាញ់បាទមុនចប់ទឹកទាំងអស់តែម្ដងបាទបាទប្រិមត្តសិកជនទីមេត្រីបាទសម្រាប់ផលិតផលជាផ្លូវការជូននៅខាងគណៈកម្មការប្រកាសជូនបងប្អូនបាទបាទសូមអរគុណកីឡាករបង្គោលខៀវហូលមីហ្គោតគីអ្នកកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី2